ធម្មជាតិសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅវិធីងាយៗដើម្បីទទួលបានស្បែកដែលសស្អាតលឿននិងមានប្រសិទ្ធភាពខ្ពស់ប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រាប់បានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺសាប៊ូកក់សក់ចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូកក់សក់ប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបន្ទាប់មកយើងត្រូវការអំបិលម៉ដ្ឋចំនួន1ស្លាបព្រាបាយរូបមន្តនេះនឹងធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លានិងភ្លឺរលោងបានភ្លាមឥឡូវនេះសូមដាក់ចានប្រទាលកន្ទុយក្រពើចំនួន1ស្លាបព្រាបាយរួចហើយដាក់ស្ករសចំនួន3ទៅ4ស្លាបព្រាបាយសូមកូរច្របាល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អឥឡូវរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសទន់រលោងបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ